បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលស្ថិតនៅក្នុងបណ្ដាញសង្គម YouTube បាទសូមស្វាគមន៍មកកាន់ YouTube HD Channel បាទនៅក្នុងថ្ងៃនេះដែរ Channel ខ្ញុំបាទសូមលើកយកនៅចំណេះដឹងទូទៅមួយទៀតហើយដែលតាក់ទងទៅនឹងការធ្វើជីផ្អាប់ដើមចេកសម្រាប់ដំណាំក្រូចឆ្មាបាទថាតើយើងគួរធ្វើជីបែបណាដើម្បីឲ្យក្រូចឆ្មារបស់យើងមានផលល្អមានទឹកច្រើនសូមបងប្អូនតាមដានទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាក៏ប៉ុន្តែមុននឹងចូលដល់នៅអត្ថបទទាំងមូលនោះសូមបងប្អូនជួយចុច Subscribe ផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗពី Channel គេបាទឡើយសូមចាប់ដើមអូខេបាទរបៀបធ្វើជីផ្អាប់ដើមចេកសម្រាប់ដំណាំក្រូចឆ្មាបាទអត្ថប្រយោជន៍អត្ថប្រយោជន៍ពោធិដើមចេកឬឫសស្លឹកធ្វើឲ្យដើមស្លឹកមានពណ៌ខៀវបៃតងធ្វើឲ្យបែកមែកខ្នែងឬបន្លកត្រួយថ្មីច្រើនជួយឲ្យក្តាប់កាន់តែច្រើនធ្វើឲ្យប្រព័ន្ធឫសរឹងមាំបាទនេះគឺជាទៅនឹងអត្ថប្រយោជន៍នៃការធ្វើជីហ្នឹងគឺធាតុផ្សំគឺដើមចេក60គីឡូក្រាមធាតុផ្សំគឺដើមចេកបងប្អូនគឺមិនពិបាករកទេដើមចេកកាកស្ករ20គីឡូក្រាមចំនួនទឹក30លីត្របាទវិធីទី2គឺដំបងចិញ្ច្រាំទី2គឺដំបងចិញ្ច្រាំឬហាន់ដើមចេកឲ្យល្អិត60គីឡូដាក់ចូលក្នុងធុងដាក់ចាក់កាកស្ករចំនួន20គីឡូបាទដាក់ទឹក30លីត្រកូរឲ្យសព្វកូរជារៀងរាល់ថ្ងៃ7ថ្ងៃប្រើបាទ7ថ្ងៃបានយើងយកទៅប្រើបងប្អូនបាទទី3គឺរបៀបប្រើថ្នាំ 40cc ទឹក20លីត្រហាមប្រើជាមួយជីអ៊ុយរ៉េព្រោះជីនេះសម្បូរអ៊ុយច្រើនសម្បូរអ៊ុយច្រើនទីអ៊ុយដល់អ្នកកសិកម្មមិនស្គាល់បងប្អូនប្រសិនទុកឲ្យបាន3ខែលើសពី3ខែត្រូវថែមកាកស្ករ1លីត្រទៅទុកបានយូរទៀតបងប្អូនអត្ថប្រយោជន៍គឺពោធិដើមរសស្លឹកបាទធ្វើឲ្យបែកខ្នែងឬពន្លកត្រួយជាថ្មីច្រើនជួយឲ្យក្តាប់កាន់តែច្រើនធ្វើឲ្យប្រព័ន្ធឫសរឹងមាំបាទចាក់ឫសរឹងមាំនាងបងប្អូនដំណាំក្រូចឆ្មានិងគេដាំក្នុងលូបងប្អូនស្អាតដែរបងប្អូនគឺល្អប្រសើរបាទសូមអរគុណដល់ក្រុមហ៊ុន GoWay ដែលផ្ដល់វីដេអូនិងឯកសារមកដល់ចេញលេខចំណេះដឹងកសិករយើងបានបងប្អូនអាចសាកល្បងបានតែតងទៅនឹងការដាំក្រូចឆ្មាបងប្អូនបាទខ្ញុំបាទជាម្ចាស់ Channel សូមបញ្ចប់នៅអត្ថបទចំណេះដឹងទូទៅតាក់ទងទៅនឹងក្រូចឆ្មាតែប៉ុណ្ណេះបងប្អូនមានខមមិនឬក៏តាក់ទងនឹងអីយ៉ាងណានោះសូមបងប្អូនខមមិនតាមការគួរបាទសូមខមមិនជេរបងប្អូនបាទសូមអរគុណសូមជម្រាបលា